ញ៉ាំខូចច្បាច់ទេទឹកច្រើនហ្នឹងញ៉ាំទៅចូលបងច្បាច់ហើយបងលើកទៀតបានអត់បានតាតែកុំច្បាច់ខ្លាំងពេកទេបងចាំអូនអត់សើខ្ញុំចាំអូនធ្លាក់វិញណាចង់សើចមួយមើលសើចលើសើចសើចមួយមើលអរលើទៅឈាមមិញណាអោមួយទៀតមួយពីរបីអោអោលើធំណាស់បតែខានលមតាំងទីគាត់ទេបងពួកអីគាត់ថាខ្ញុំដូចរៀងអាឡាត់អាឡក់អញ្ចឹងនឹងយកធ្វើអីខ្ញុំនិយាយមិនគិតទេអូអញមើលអាយុ23ហើយលេងសាយក៏ច្រើនហើយបើសិនជាខ្ញុំមិនខ្ញុំអូមិនកុំមកដូចខ្ញុំទៅវិញតែខ្ញុំសុំទោសតែខ្ញុំស្រួលខ្លួនហើយបានជាច្រឡំស្មានតែប្តីខ្ញុំខ្ញុំនឹងលើកដល់ប្តីខ្ញុំបែបហ្នឹងខាងក្រៅមានគេប្រមាណអ្នកចង់រំលោភអ្នកនាងខ្ញុំដូចជាខ្លាចដល់ហើយអញ្ចឹងគិតយ៉ាងម៉េចទៅខ្ញុំមិនឆោតពួកវាចាញ់ទៅហើយកន្លែងនេះធំម្លឹងម្លឹងវារោគមិនឃើញទេខ្ញុំយល់ថាតែបានចែកឈាមច្មោះឈាមច្មោះនេះគឺខ្ញុំបដូរដើម3អ្នកនាងរឿងហ្នឹងហើយកាលមុនស៊ីប្រូដល់ឥឡូវបងធေါ်បងធေါ်បងធေါ်បងធើបងនៅពីលើបងឡើងស្គមដឹងម៉េចមិនស្គមមកពីមានកូនចឹងថ្ងៃកុំធ្វើបងធေါ်បងធေါ်ច្រើនបាសម្លឹងមើលបែបនេះសុំខ្ញុំរៀបការតែម្ដងទៅល្អទេខ្លែងទឹកដោះប្រមាណដែរអុយនេះជាលេងសើចខ្មែរទេញៀងខ្ញុំឈ្មោះអេសារ៉ាវលីត្រូវកោះយ៉ាប្រផុងគុណរៀនផ្នែកសិល្បៈក្រៅមេយោចេវាសរសើរណាស់ចេមានសងសារហើយនៅនៅនៅទេមិនគាត់មានទេបាយអាពូមានសងសារចុះមិនក៏មិនរំលោភមកក្រែងឈុតនេះត្រូវរំលោភខ្ញុំហីបងនេះគេឲ្យរំលោភហ្នឹងឥឡូវរំលោភមករំលោភក្រោយបងអាពីនេះនឹងអ្នកណាគេអ្នកបោកកូនជ្រូកអាខ្មៅហើយអ្នកណាគេអ្នកឲ្យបោកអាចាញ់ហើយមិនបានទៅឃើញកូនជ្រូកគេអញ្ចឹងអានេះអ្នកឃើញតើមានការអីពេលនេះដឹងថាម៉ោងប្រមាណហើយទេពេលនេះម៉ោងប្រមាណប្រហែលជាម៉ោង10តែដឹងថ្មនេះទោះជាជ្រឿងពីរោះក៏មិនគួរជ្រឿងខ្ញុំពេលប្រឹកខ្ញុំដើរលក់ត្រីពេលថ្ងៃធ្វើស្រីម៉ាសាពេលយំកាលណាអូនធ្វើស្រីបានណាបងមួយថ្ងៃរកលុយ3ដងមួយថ្ងៃរកលុយ3ដងប្រណាក៏ផងចាំ